យោជន៍9យ៉ាងរបស់ផ្លែម្រះសម្រាប់សុខភាពដែលអ្នកមិនធ្លាប់ដឹងពីមុនមកផ្លែម្រះជាទូទៅមានរសជាតិល្វីងដែលមានមនុស្សមួយចំនួនមិនចូលចិត្តទទួលទានប៉ុន្តែសម្រាប់ប្រជាជនខ្មែរឃើញថាបានយករុក្ខជាតិម្រះមកច្នៃជាម្ហូបច្រើនប្រភេទដែលប្រើប្រាស់ទាំងផ្លែនិងស្លឹកផងដែរអ្នកដែលធ្លាប់ពិសាផ្លែម្រះតើអ្នកធ្លាប់ដឹងពីគុណប្រយោជន៍សម្រាប់សុខភាពពីផ្លែម្រះអ្វីខ្លះទេអំពីអត្ថប្រយោជន៍ទាំង9យ៉ាងនៃផ្លែម្រះចំពោះសុខភាពដូចខាងក្រោមនេះទី1ជួយប្រឆាំងជំងឺទឹកនោមផ្អែមប្រភេទទី2ការសិក្សាបានបង្ហាញថាផ្លែម្រះបានកាត់បន្ថយជាតិស្ករក្នុងឈាមដោយជាតិស្ករច្រើនពេកធ្វើឲ្យកើតមានជំងឺទឹកនោមផ្អែមដោយសារជាតិល្វីងនៃផ្លែម្រះអាចជួយជំរុញដល់ការដុតបរិមាណជាតិស្ករក្នុងរាងកាយប្រសិនបើអ្នកឧស្សាហ៍ទទួលទានផ្លែម្រះឬកិនផ្លែម្រះធ្វើជាភេសជ្ជៈសម្រាប់ពិសានោះអ្នកនឹងមិនប្រឈមមុខនឹងជំងឺទឹកនោមផ្អែមឡើយទី2ការពារកុំឲ្យមានគ្រោះក្នុងក្រលៀនគ្រោះក្នុងក្រលៀនជាជំងឺដ៏ឈឺចាប់បំផុតមួយផងដែរប៉ុន្តែសម្រាប់ការពិសាផ្លែម្រះអាចជួយការពារមិនឲ្យកើតជំងឺនេះព្រោះផ្លែម្រះអាចកាត់បន្ថយជាតិអាស៊ីតក្នុងរាងកាយដែលការលើសជាតិអាស៊ីតអាចធ្វើឲ្យអ្នកកើតមានគ្រោះក្នុងក្រលៀនបានប៉ុន្តែអ្នកនឹងមិនងាយកើតជំងឺនេះបើអ្នកពិសាផ្លែម្រះច្រើនទី3បន្ថយជាតិខ្លាញ់ក្នុងឈាមផ្លែម្រះគឺអាចជួយកាត់បន្ថយកម្រិតជាតិខ្លាញ់ក្នុងឈាមនិងរាងកាយជាតិខ្លាញ់ក្នុងរាងកាយអាចធ្វើឲ្យអ្នកប្រឈមមុខនឹងជំងឺជាច្រើនដូចជាជំងឺគាំងបេះដូងជំងឺមហារីកបេះដូងនិងការដាច់សរសៃឈាមជាដើមការពិសាផ្លែម្រះអាចជួយប្រយុទ្ធប្រឆាំងនឹងជំងឺទាំងនោះមួយកម្រិតព្រោះវាមិនធ្វើឲ្យជាតិខ្លាញ់ក្នុងរាងកាយរបស់អ្នកកើនឡើងខ្ពស់ឡើយទី4ការពារនឹងប្រឆាំងជំងឺមហារីកអ្វីដែលមិនគួរឲ្យជឿពីគុណប្រយោជន៍នៃផ្លែម្រះគឺអាចប្រឆាំងនឹងជំងឺមហារីកបានដោយសារម្រះវាប្រឆាំងនឹងការផលិតជាតិស្ករច្រើនហួសក្នុងរាងកាយដូច្នេះវាអាចផ្ដល់ប្រយោជន៍ដល់ការប្រឆាំងនៅការលូតលាស់នៃកោសិកាមហារីកច្រើនក្នុងរាងកាយដូចជាការលូតលាស់នៃមហារីកថ្លើមមហារីកដោះនិងពោះវៀនធំជាដើមទី5ផ្ដល់គុណសម្បត្តិដល់ការរក្សាស្បែកពិសាផ្លែម្រះដោយធ្វើជាម្ហូបឬកិនទឹកម្រះដោយពិសាជាប្រចាំវាអាចផ្ដល់ប្រយោជន៍ដល់ស្បែករបស់អ្នកការពារមិនឲ្យកើតជំងឺមុនជំងឺស្បែកនិងជំងឺស្បែកស្ងួតជាដើមអ្នកវិទ្យាសាស្ត្រខ្លះបានយកផ្លែម្រះធ្វើជាឡេរក្សាស្បែកផងដែរអ្នកក៏អាចយកធ្វើជាស៊ុបម្រះឬស្ងោរម្រះពិសាប្រចាំក៏អាចធ្វើឲ្យស្បែកស្រស់ស្អាតបានទី6ជួយសម្រកទម្ងន់ជាទូទៅប្រភេទរុក្ខជាតិបៃតងតែងជួយសម្រកទម្ងន់តែសម្រាប់ផ្លែម្រះវិញវាអាចជួយកាត់បន្ថយនៅកម្រិតកាឡូរីដ៏ច្រើនហើយវាជួយរក្សាទម្ងន់ឲ្យសមនឹងសុខភាពរបស់អ្នកប្រសិនបើអ្នកឧស្សាហ៍ពិសាផ្លែម្រះនេះដោយសារតែវាមានរសជាតិចិញ្ចឹមច្រើនផងនោះទី7ជួយនឹងពៅដល់ថ្លើមផ្លែម្រះក៏អាចជួយដល់សុខភាពថ្លើមល្អផងដែរព្រោះថ្លើមគឺមានសារៈសំខាន់ក្នុងរាងកាយព្រោះវាអាចជួយដល់ការរំលាយអាហារការបន្សាបជាតិពុលមុនពេលអាហារចូលក្នុងប្រមាត់ជាដើមលើពីនោះផ្លែម្រះអាចជួយការពារមិនឲ្យកើតជំងឺថ្លើមដែលបណ្ដាលមកពីពិសាស្រាច្រើនពេកដូចជាជំងឺរលាកថ្លើមនិងការទល់លាមកផងដែរទី8ប្រភពនៃវីតាមីន K ការសម្បូរនៅវីតាមីន K អាចជួយឲ្យអ្នកមានសុខភាពឆ្អឹងល្អនិងជួយប្រឆាំងនឹងការរលាកឆ្អឹងនិងកាត់បន្ថយការឈឺចាប់ពីជំងឺរលាកសន្លាក់ផ្សេងៗផ្លែម្រះត្រូវបានពិសោធន៍ឃើញថាសម្បូរដោយជាតិវីតាមីន K ដែលអាចជួយឲ្យអ្នកមានសុខភាពល្អនិងប្រឆាំងនឹងជំងឺឆ្អឹងនានាទី9ជួយឲ្យប្រព័ន្ធសាមក្នុងរាងកាយមាំមួនប្រព័ន្ធសាមការពាររាងកាយល្អនឹងធ្វើឲ្យអ្នកអាចប្រយុទ្ធប្រឆាំងនឹងជំងឺនិងវីរុសផ្សេងៗចំពោះផ្លែម្រះដែលមានជាតិល្វីងហាក់ដូចជាថ្នាំសម្រាប់ព្យាបាលម្យ៉ាងដែលវាជួយប្រឆាំងនឹងបាក់តេរីនិងវីរុសដែរនឹងធ្វើឲ្យរាងកាយអ្នករឹងមាំមិនងាយកើតជំងឺនានាដូចជាផ្ដាសាយនិងគ្រុនក្តៅជាដើមព្យាយាមពិសាផ្លែម្រះទោះបីជាវាល្វីងបន្តិចមែនតែអាចជួយដល់សុខភាពរបស់អ្នក